សួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះដែរបងអូនមកជាមួយនឹងប្រម៉ូសិនធំមែនទែនបងបងមិនធ្លាប់មានតែម្ដងណាបងអូននឹងធ្វើការប្រម៉ូសិនពិសេសពេលដែលបងបងជាវនីលការតម្លៃ15ដុល្លារនេះបងអូននឹងថែមជូនខ្សែក្រវ៉ាត់តម្លៃ7ដុល្លារមួយថែមជូនកាបូបដៃតម្លៃ5ដុល្លារមួយមិនតែប៉ុណ្ណោះបងអូននឹងហ្វ្រីសេវាកម្មដឹកជញ្ជូនថែមទៀតផងអញ្ចឹងបងអូនសូមធ្វើការលើកនីលការដៃមួយមួយជូនបងបងមើលទី1នេះគឺប្រភេទពណ៌ទឹកប៊ិចផ្ទៃគេគឺស្អាតមែនតែនបងបងមើលខ្សែពណ៌ទឹកប៊ិចផ្ទៃក្នុងពណ៌ទឹកប៊ិចនិងតួពណ៌ប្រាក់គឺរំលេចមកស្អាតមែនតែនណាបងបងហើយនេះគឺគ្លឹកគេស្អាតស្អាតមែនតែនអញ្ចឹងប្រម៉ូសិននេះគឺអត់មានទេគឺបងអូនធ្វើការប្រម៉ូតផេកថ្មីបងប្អូនណាហើយនេះពណ៌ទឹកប៊ិចនេះគឺពណ៌ខ្មៅស្អាតមែនតែនតួពណ៌ទឹកប្រាក់មុខពណ៌ខ្មៅគឺស្អាតមែនតែនហើយខ្សែពណ៌ខ្មៅទៀតស្អាតមែនតែនបងបងទិញនៅពេលនេះចំណាញ់ខ្លាំងមែនតែនហើយបងបងមើលនេះលកាមែននេះលកាអត់ស្អាតទេណាបងបងមើលខ្ញុំពាក់ស្អាតមែនតែនមកស្អាតខ្លាំងមើលបងបងមើលស្អាតមែនតែនហើយនេះគឺជាពូហើយនេះគឺជាតួពណ៌ទឹកមាសស្អាតស្អាតមែនតែនអ្នកឆ្លាញ់ពណ៌ទឹកមាសអីត្រូវហើយខ្សែខ្សែស្បែកខ្សែស្បែកណាបងប្អូនយើងស្អាតមែនតែនមួយទៀតពណ៌ស្លែពណ៌ស្លែនេះក៏ស្អាតដែរអ្នកឆ្លាញ់ពណ៌ស្លែអីគឺត្រូវឲ្យមុខផ្ទៃមុខគេគឺពណ៌ស្លែតួគេគឺពណ៌ទឹកប្រាក់បែបហ្នឹងគឺស្អាតមែនតែនមើលខ្សែគេស្អាតមែនតែនបងបងទិញពេលនេះចំណាញ់មែនតែនបងបងចំណាយត្រឹមតែ15ដុល្លារបងបងនឹងទទួលបាននីឡការដៃមួយខ្សែវ៉ាត់មួយខ្សែកាបូបដៃមួយទៀតហើយកាបូបដៃបងអូនសូមធ្វើការបង្ហាញជូនគឺខាងក្នុងគេគឺបែបនេះមាន2ថតមានថតរូតខាងក្នុងមួយទៀតគឺស្អាតមែនតែនហើយមានពណ៌ខ្មៅនិងពណ៌ទឹកប៊ិចបែបនេះអញ្ចឹងបងបងទិញពេលនេះចំណាញ់មែនតែនឱកាសល្អមែនតែនបងបងអាចទិញបានគឺបងអូនប្រម៉ូសិនពិសេសខ្លាំងមែនតែនហើយអត់មានច្រើនទេមានតែប៉ុណ្្នឹងទេណាបងបងនេះអ្នកណាកំងបានមុនគឺបានមុនអរគុណច្រើន